រលាយដូចអំបិលត្រូវទឹកអញ្ចឹងនិយាយទៅរលាយទៀតហើយកម្រងថាដាក់សម្រក់គីឡូណាពីថ្ងៃដល់យប់ឡើងអូមកឃើញវីដេអូអញ្ចឹងអូយគេងស្រក់ទឹកមាត់ហត់ផតអីទំនងណាហើយទៅពេលឃើញអញ្ចឹងហើយបាយកកវាមិនត្រូវទៀតណាព្រោះវាយើងឃ្លានហត់ផតហើយអូដាក់បាយកកអីហ្នឹងសឡមហូបអីនៅផ្ទះវាអត់ចូលហ្មងចឹងមកថាកម្រងមិនដឹងរលាយប្រហែលដងហើយជួយខមមិនតិចមើលអ្នកទាំងអស់គ្នាដែលសារតាវីដេអូយប់ឡើងអញ្ចឹងអូយដាក់មកនេះអូយសាច់ប្រហិតសាច់នៅនឹងជាតិណាជាពិសេសអាឈុត promotion សម្រាប់ចូលឆ្នាំខ្មែរគេនៅហាង Leadership គ្រាន់តែធ្វើការ share ផុសនេះនិយាយទៅ share ទៅគឺគេបញ្ចុះ 10% ជូនតម្លៃមួយឈុតចាប់ពីតម្លៃ 3499 និយាយទៅតម្លៃពិសេសខ្លាំង Leadership កម្រមានតែនៅសាខាសម្ដេចប៉ាននិងសាខា The Park នៅបឹងស្នោទេដែលនៅ Leadership ពុកម៉ែបងប្អូនមកមានការ decor ចូលឆ្នាំខ្មែរនេះដោយសារតែអីថ្ងៃ13ដល់ថ្ងៃទី16ថ្ងៃចូលឆ្នាំខ្មែរហ្នឹងគឺគេមានចាប់រង្វាន់ចាប់អីណាលេង game អីចឹងណានៅក្នុងក្អមនិយាយទៅអត្តសញ្ញាណខ្មែររបស់យើងហើយចាប់ទៅគឺគេមានកាដូនេះកាដូនោះឲ្យយើងចឹងណាចឹងកុំភ្លេចណាពុកម៉ែបងប្អូនទៅសាករសជាតិក៏ដូចជាឈុត promotion របស់គេដែលមានចាប់ពីថ្ងៃទី2ដល់ថ្ងៃទី19ខែមេសានឹងតែម្ដងដែលអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការ share ឲ្យអ្វីដែលពិសេសខ្លាំងនៅក្នុងហាង Leadership គឺខ្ញុំសង្កេតទៅលើនិយាយទៅការទទួលស្វាគមន៍រយៈបដិសណ្ឋារកិច្ចក៏ដូចជាទឹកជ្រលក់ទឹកអីរបស់គេនោះគឺមានច្រើនការរៀបចំគឺស្អាតផាសុខភាពចូលទៅគឺថ្លៃថ្នូរទៅក្នុងហាង Leadership នេះហើយឥឡូវគេមាន promotion អញ្ចឹងទៀតគឺត្រូវម៉ាច់តែម្ដងសម្រាប់អ្នកដែលចង់ញ៉ាំហាងដែលមានរសជាតិឆ្ងាញ់ទៅលើប្រភេទទឹកស៊ុបអាចមកហាងនេះបានហើយនេះហើយជាឈុតតម្លៃដែលខ្ញុំថតនេះគឺតម្លៃ60ជាងដែលពុកម៉ែបងប្អូនអាចសាកបានដូចគ្នាដែលឈុតនេះគឺការរៀបចំជាលក្ខណៈជាអូខ្ញុំស្រឡាញ់ណាស់និយាយទៅឈុតខ្មែរណាអញ្ចឹងសម្រាប់ឈុតហ្នឹងគឺមានសាច់ត្រីតកែផងមានទឹកស៊ុបផងមានបន្លែមានអីទាំងអស់មួយឈុតមួយកំភ្លេដែលពុកម៉ែបងប្អូនអាចញ៉ាំចន្លោះពី3 4នាក់អាចដល់5នាក់អីក៏បានដែរហៅថែមតិចតួចអីចឹងទៅអញ្ចឹងសម្រាប់ប្រភេទឈុតនេះគឺមួយអែមជូនអ្នកទាំងអស់គ្នាហើយជំរឿរបស់គេគឺមានចាប់ពី$34ជាងទេដែលយើងអាចហៅបានណាឈុតរបស់គេសម្រាប់ឈុតចូលឆ្នាំខ្មែរនឹងនៅហាង Leadership គឺពិសេសខ្លាំងណាស់អញ្ចឹងសម្រាប់រសជាតិត្រីតកែដាក់ជាមួយនឹងទឹកស៊ុបគេហៅស៊ុបហិលស៊ុបនៅ Leadership ណាជាប្រភេទស៊ុបហិលត្រូវណាស់ហើយគេមានជាប្រភេទសាច់ចៀមសាច់គោសាច់អីរបស់គេហ្នឹងគឺអូយឆ្ងាញ់ណាស់អ្នកទាំងអស់គ្នាអញ្ចឹងកុំភ្លេចណាដាក់សាករសជាតិជាមួយនឹងហាង Leadership គ្រាន់តែឃើញគឺគេងស្រក់ទឹកមាត់ហើយសាច់របស់គាត់ដាក់មកចែមកទំនងមែនតើនិយាយទៅឈុតចូលឆ្នាំខ្មែរគេដេករៀបចំបែបខ្មែរអញ្ចឹងណារៀបដាក់ចែអីចឹងទៅហាងហៃទំនើបបែបនេះគឺពុកម៉ែបងប្អូនគួរតែសាកឲ្យបានម្ដងទាន់គេមាន promotion ពិសេសជាពិសេសគ្រាន់តែធ្វើការ share វីដេអូហើយ share post នៅលើ page របស់ Leadership ដែលជា post ឈុតហ្នឹងគឺទទួលបានការផ្ដល់ជូនពិសេសទៀតសម្រាប់សាខាសម្ដេចប៉ាននិង The Park អញ្ចឹងអត់ងាយមានទេនៅ The Park នៅបឹងស្នោពុកម៉ែបងប្អូនអញ្ចឹងកុំភ្លេចទៅសាកទៅភ្លក់រសជាតិស៊ុបនៅហ្នឹងខ្ញុំធានាថាអ្នកទាំងអស់គ្នាញ៉ាំហើយពិបាករកកន្លែងណាប្រៀបធៀបណារសជាតិទឹកស៊ុបគេឆ្ងាញ់មែននិយាយទៅគាត់ថានៅហ្នឹងអ្វីដែលអ្នកទាំងអស់គ្នានឹងទទួលបានលើសពីនឹងទៀតនោះគឺបដិសណ្ឋារកិច្ចដែលខ្ញុំនិយាយនឹងឯងសេវាកម្មការទទួលរាក់ទាក់ចំណតឡានចំណតអីហ្នឹងគឺធំតលាយម៉ាស៊ីនត្រជាក់អង្គុយមកជួបជុំគ្នាជួបណាត់ភ្ញៀវធំតូចអីគឺលើកមុខលើកមាត់ជាពិសេសយូរម្ដងយើងនាំឪពុកម្ដាយចាស់ទៅញ៉ាំគឺគាត់មានអារម្មណ៍ថាអូយើងយកចិត្តទុកដាក់គាត់យកគាត់ទៅញ៉ាំនៅកន្លែងដែលថាមានផាសុខភាពមានការទទួលរាក់ទាក់អីចឹងទៅហើយគាត់ក៏មានក្នុងឈុតហ្នឹងក៏មានជាប្រភេទនំប៉ាវនំអីអូឆ្ងាញ់អញ្ចឹងកុំភ្លេចសេវទុកអរគុណច្រើនបងប្អូនបាយឃើញក្រុមគ្រួសារគេជុំគ្នាធ្វើការងារជាលក្ខណៈសិប្បកម្មសបាយរីករាយហើយរលុយបានអញ្ចឹងគឺរំភើបអ្វីដែលសំខាន់គ្រួសារចង្គៀងនេះគឺគាត់បានជួយដល់មុខមាត់ជាតិតុបតែងសម្រស់ព្រឹត្តិការណ៍អង្គរជាង10ឆ្នាំហើយនិយាយទៅគឺពិសេសមែនតើ10ឆ្នាំហើយសំបីតានេះតសពេជ្រឆ្នាំហ្នឹងគឺស្អាតមានគោមផ្កានេះគោមផ្កានេះខ្ញុំចង់ឲ្យពុកម៉ែបងប្អូនជួយខមមិនថាផ្កាហ្នឹងជាផ្កាអ្វីនិយាយទៅកូនខ្មែរមួយចំនួនអាចនឹងមិនទាន់ស្គាល់ផងហើយឆ្នាំនេះគឺអស្ចារ្យមែនតើអង្គរសង្ក្រានឆ្នាំហ្នឹងដែលសយកកគាត់បាន inspire និយាយទៅគឺមានបន្តិចទេប៉ុន្តែគាត់គិតលម្អិតលម្អស់ណាបងសប្បាយណាគាត់ប្រកែមែនតើអារឿងអញ្ចឹងសម្រាប់គ្រួសារចង្គៀងបានច្នៃម៉ូដធ្វើគោមផ្កាឈូកក៏ដូចជាគោមផ្ការំដួលអីហ្នឹងគឺយើងធ្លាប់ឃើញហើយប៉ុន្តែតទៅពេលគោមកប្រភេទផ្កាអង្គាបោះនេះគឺយើងកម្រឃើញណាស់សឹងថាអ្នកខ្លះអត់ទាំងស្គាល់ផងថារៀងរូវហ្នឹងជាផ្កាអង្គាបោះប៉ុន្តែនេះហួយគាត់ធ្វើបានស្អាតណាស់ទឹកដៃចេញមកឆ្វាចហ្មងហើយគោផ្កាអង្គាបោះហេតុអីបានគេប្រើនៅក្នុងឆ្នាំហ្នឹងដោយសារតាទេវតាឆ្នាំនេះគឺគាត់សៀតផ្កាអង្គាបោះហ្នឹងអញ្ចឹងហើយបានគេធ្វើវា
ដាក់ចូលទៅក្នុងព្រឹត្តិការណ៍អង្គរសង្ក្រាន្តដើម្បីជាការរៀបចំតុបតែងខ្ញុំជឿថាស្អាតណាស់ឃើញមានគោមការរំដួលផងគោមការជុកផងគោមការអង្គាបោះនេះផងក្រុមគ្រួសារចង្គៀងគឺគាត់ធ្វើបានស្អាតមែនតើអញ្ចឹងមកខ្ញុំថាអូចំណែនក្រុមគ្រួសារគាត់ជុំគ្នាសប្បាយហើយរលុយបានហើយជួយដល់មុខមាត់ជាតិទៀតអញ្ចឹងមកថាគ្រួសារមួយឲ្យតែថាមានកូនណាម្នាក់ចេះជ្រងការងារទៅចេះស្រឡាញ់គ្នាធ្វើការជុំគ្នាសប្បាយរីករាយកុំឲ្យមានខឹងមានទាស់គ្នានឹងធ្វើទៅជុំគ្នាគឺដឹងតែរស់ស៊ីមានបានហើយរីចម្រើនទៀតចឹងបានថាអូគ្រួសារគាត់ធ្វើបានស្អាតចឹងបើត្រូវការគោមត្រូវការចង្គៀងត្រូវការម៉ូតអីឆ្នៃផ្លាច់អីតាក់ទងគាត់បានពីខ្ញុំទៅអ្វីដែលខ្ញុំមើលឃើញគឺគោមការអង្គាបោះឆ្នាំនេះគឺស្អាតខ្លាំងណាស់ចឹងឃើញនៅក្នុងរោងផ្ទះកន្លែងរោងជាងគាត់សាមញ្ញស្អាតប៉ុណ្្នឹងហើយតម្រាំទៅដល់ទឹកដីអង្គរខេត្តសៀមរាបទៀតនៅកន្លែងភូមិខ្ញុំផងនៅកន្លែងមុខអង្គរផងគេមានរៀបចំតុបតែងដាក់នៅផ្ទាល់ដីផងមានដាក់យួរបញ្យួរលើដើមឈើផងមិនដឹងគេស្អាតប៉ុណ្ណាទេហើយដូចឃើញហ្នឹងខ្ញុំឲ្យគាត់លើកដាក់ចូលក្នុងឃ្លាំងវិញហើយគាត់បើកភ្លើងមកនិយាយថាអូយស្អាតណាស់អញ្ចឹងបានថាអូក្រុមគ្រួសារគាត់នេះមិនទឹកដៃធម្មតាទេធ្វើជាង10ឆ្នាំម៉ូតចេញមកច្បាស់ហ្មងអញ្ចឹងបើអ្នកទាំងអស់គ្នាត្រូវការម៉ូតគោមម៉ូតអីផ្សេងអីតុបតែងកម្មវិធីអីផ្សេងអាចតាក់ទងគាត់បានពីខ្ញុំទៅទឹកដៃគាត់ស្អាតមែនហើយឆ្នាំនេះទឹកដីខេត្តសៀមរាបកុំភ្លេចទៅលេងសសយករៀបចំអង្គរសង្ក្រាន្តឆ្នាំហ្នឹងបានស្អាតមែនតើជាពិសេសអាគិតគូបន្តិចល្អិតហ្នឹងគឺសំខាន់ណាស់ការរៀបចំរចនាម៉ូដនឹងគឺសំខាន់ណាស់ហើយនេះសំបីតែតសពេជ្រអូយស្អាតណាស់ពេលបើកភ្លើងទៅឡើងឆ្វាចហ្មងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានកម្រងទៅលេងខេត្តសៀមរាបនឹងបានឃើញហើយកុំភ្លេចណាឆ្នាំហ្នឹងគឺអស្ចារ្យមែនតើហើយនេះក្រុមគ្រួសារគាត់ញាប់ដៃញាប់ជើងរៀបចំអញ្ចឹងបានថាអូខ្ញុំរំភើបណាស់អញ្ចឹងកុំភ្លេចជួបគ្នានៅអង្គរសង្ក្រាន្តសៀមរាប